បាទជំរាបសួរបាទបាទព្រឹកមកទាំងអស់គ្នាបាទយើងជួបគ្នាម្ដងទៀតហើយបាទថ្ងៃនេះមានលក្ខណៈពិសេសច្រើនណាស់ខ្ញុំមកដល់ព្រមពីការរៀនសូត្រទៀតថ្ងៃនេះហើយខ្ញុំមកធ្វើមេរៀនដែរអត់ធ្វើលំហាត់ដែរបាទមានបងប្អូនប្រជាពលរដ្ឋមួយចំនួនក៏ដឹងថាខ្ញុំបរិញ្ញាជីវៈហើយក៏សួរថាលោកគ្រូដើម្បីវិជ្ជាកំណើតក៏ចង់មានកូនច្រើនណាចង់ដើម្បីវិជ្ជាកំណើតតើយើងធ្វើមិនខ្លះចឹងខ្ញុំប្រាប់គាត់ថាអញ្ចឹងយើងលៀបថ្នាំវិជ្ជាកំណើតដាក់កងក្នុងស្បូនបាទដាក់ហើយអាចកាត់ដៃស្បូនចោលអាចដាក់កងដៃឬក៏មានវិធីសាស្ត្រច្រើនទៀតថ្ងៃនេះចំណុចដែលវិជ្ជាកំណើតពិសេសជាងគេចំណុចពិសេសនេះគឺខ្ញុំនិយាយទៅពួកយើងកំប្រកាន់គ្រាន់តែជាសុខភាពផ្លូវភេទទេគឺថាគាត់ចង់អត់ចង់ប្រើអាអាវិធីសាស្ត្របច្ចេកវិទ្យាផ្សេងផ្សេងណាគាត់ចង់ប្រើប្រាស់ធម្មជាតិតែខ្ញុំប្រើប្រាស់យ៉ាងម៉េចវិធីសាស្ត្រធម្មជាតិមានច្រើនដូចជាការមើលទៅលើរដូវមានថាស្ត្រីនឹងរដូវស្ត្រីនឹងបានចប់នៅពេលណាខ្ញុំរាប់បាទតាមរូបភេទហើយមួយទៀតចំណុចថ្ងៃនេះខ្ញុំនឹងលើកឡើងអំពីការរួមភេទដោយចាក់ទឹកក្រៅពាងតើអាការចាក់ទឹកក្រៅពាងនឹងមានប្រយោជន៍យ៉ាងដូចម្ដេចហើយនឹងមានផលប៉ះពាល់យ៉ាងម៉េចហើយមានប្រសិទ្ធភាពប៉ុន្មានគឺមានសំណួរក៏សួរច្រើនណាស់ខ្ញុំថាខ្ញុំមិនហ៊ានធ្វើជាវីដេអូឲ្យទេវាដូចវាអាភៀនតិចប៉ុន្តែវាល្អសម្រាប់សុខភាពផ្លូវភេទហើយខ្ញុំគិតថាវិធីសាស្ត្រនេះវាក៏ល្អយ៉ាងដែរប៉ុន្តែវាគ្រោះថ្នាក់នឹងការមានកូនច្រើនសុខភាពចាក់ទឹកផ្លូវភេទនេះគឺមានប្រសិទ្ធភាពប្រហែលខ្ទង់ជា 20% 30% ឯងអាស្រ័យទៅលើមនុស្សប្រុសឯងបាទចាក់ទឹកក្រៅពាងមានន័យថាម៉េចចាក់ទឹកក្រៅពាងគឺជាការពន្យាកំណើតបែបធម្មជាតិបាទបាទអញ្ចឹងមានន័យថាគឺជាការរួមភេទរវាងដៃគូពីរស្រីនិងប្រុសបាទមានន័យថានៅពេលដែលយើងដល់កម្រិតកម្ពុជាយើងត្រូវតែដកប្រដាប់ភេទចេញពីប្រដាប់ភេទមនុស្សស្រីមានថាប្រដាប់ភេទមនុស្សប្រុសដកចេញពីប្រដាប់ភេទមនុស្សស្រីមានន័យថាម៉េចមនុស្សប្រុសបញ្ចេញទៅកាមនៅពេលដែលដកកម្ពុជាបញ្ចូលទៅកាន់ខ្លួនស្ត្រីពេលទៅកាមនឹងឬក៏ថាស្ពែមតូស្អ៊ីននឹងទៅជួបអវល់វាបង្កកំណើតក្នុងដៃស្បូនប៉ុន្តែបើសិនតែយើងដកកម្ពុជាហើយយើងអត់ទាន់បានបញ្ចេញនៅស្ពែមតូស្អ៊ីនអត់ទាន់បានបញ្ចេញនៅទៅកាមយើងដកចេញមកបញ្ចេញនៅក្រៅខ្លួនរបស់ស្ត្រីអាចដឹងពេលវេលារបស់យើងដល់ពេលយើងបញ្ចេញមកមានន័យថាគឺទទួលផលផលល្អប៉ុន្តែអាស្រ័យទៅលើបរិសទេអាស្រ័យទៅលើចិត្តរបស់គាត់តើគាត់អាចទប់បានប្រមាណហើយនឹងបានប្រមាណភាគរយប៉ុន្តែវិធីសាស្ត្រនេះមិនសូវជាបានផលច្រើនទេវាប៉ះពាល់នឹងការមានកូនច្រើនទីមួយបរិសហ្នឹងគាត់ផ្លូវភេទគាត់បញ្ញាពេកគាត់អត់បើយល់ល្អគួរតែឲ្យស្ត្រីនឹងសម្រេចបានមុនមានថាគាត់បានបញ្ចេញនៅសម្រាប់កាមរបស់គាត់មុនទៅចាំយើងសម្រេចតាមក្រោយអញ្ចឹងយើងទប់យ៉ាងម៉េចយើងមានអារម្មណ៍យើងប្រើប្រាស់អារម្មណ៍យើងយ៉ាងម៉េចដើម្បីកុំឲ្យបញ្ចេញមុនស្ត្រីហ្នឹងពេលដែលចិត្តបញ្ចេញយើងក៏បញ្ចេញនៅក្នុងប្រដាប់ភេទរបស់ស្ត្រីយើងដកប្រដាប់ភេទរបស់បុរសហ្នឹងចេញមកក្រៅសារពាង្គការរបស់ស្ត្រីបញ្ចេញនៅខាងក្រៅគឺវាមានក្តីសុខដូចគ្នាក៏ប៉ុន្តែខ្លាចតែបុរសហ្នឹងមិនអាចទប់ចិត្តបានបាទអញ្ចឹងអាស្រ័យទៅលើផ្លូវចិត្តរបស់គាត់បាទអញ្ចឹងដូចជាអត់អីទេមានតែប៉ុណ្្នឹងចាំមើលថាការចាក់ទឹកក្រៅពាងមានថា
ដកប្រដាប់ភេទរបស់បុរសមុនពេលបញ្ចេញស្ពែម៉ូតូស្អីឬគឺទឹកកាមឬក៏មុនពេលសម្រេចកាមយល់ទេសម្រេចកាមបាទដកមុនពេលសម្រេចកាមមកសម្រេចកាមខាងក្រៅសារពាងកាយរបស់ស្ត្រីអញ្ចឹងមានន័យថាឲ្យស្ត្រីសម្រេចកាមមុនអូខេបាទខ្ញុំសូមអភ័យទោសនៅអ្វីដែលខ្ញុំនិយាយខុសខានទាំងឡាយវាជាយើងគ្រូជីវៈអញ្ចឹងបើសិនគេសួរយើងបកស្រាយយើងវាយើងចង់តាមពិតវាជាសុខភាពផ្លូវភេទទេយើងមិនខ្មាស់អៀនទេយើងអាចយកទៅប្រើប្រាស់ប៉ុន្តែគាត់ថាវិធីសាស្ត្រនេះវាអត់ធ្វើបានផលប្រមាណទេវាជួបប្រទះនឹងការមានកូនច្រើនបាទអញ្ចឹងអ្នកណាដែលអាចថាខ្លួនឯងចិត្តរឹងយើងអាចប្រើប្រាស់វាបានដែរបើយើងអាចប្រើប្រាស់វិធីសាស្ត្រនេះបានមានន័យថាប្រព័ន្ធយើងសុខភាពល្អការប្រើប្រាស់ថ្នាំការប្រើប្រាស់ស្អីស្អីវាអាចប៉ះពាល់ដល់ធម្មតាថ្នាំវាមុខវត្តមុខ2វាអត់ស្រួលទេយល់ទេអូខេ